មីចេះតែម្ដងពុកម៉ែបងប្អូនលោកハウスខុនបានទម្លាយខ្ទេចគ្មានសល់ពីលោកគ្រូសានសុជាកាលពីប្រមាណថ្ងៃមុនមកនេះអ្នកនាងសារីណាដែលជាភរជិយាអតីតតារាសម្ដែងលោកសកសភាបានទម្លាយនៅរឿងរ៉ាវមួយចំនួនរបស់លោកគ្រូសានសុជាដែលបានប្រព្រឹត្តកាលពីនៅភេទជាអ្នកបួសផ្ទុះការវិនិច្ឆ័យពេញបណ្ដាញសង្គមស្រាប់តែនៅថ្ងៃទី10ខែធ្នូឆ្នាំ2023នេះលោកハウスខុនដែលជាអតីតព្រះចៅអធិការ វត្តពោប្របាទហៅវត្តច្បារអំពើដែលបានអាងថាបានស្គាល់ច្បាស់នៅចំណុចមួយចំនួនរបស់លោកគ្រូសានសុជានិងបានបង្ហោះសំ ਨੇ ទំលែកគ្មានសាល់ថាខ្ញុំមិនហ៊ានថាស្គាល់សានសុជាច្បាស់គ្រប់យ៉ាងទេក៏ប៉ុន្តែខ្ញុំស្គាល់សានសុជាច្បាស់មួយចំណុចគឺសានសុជាជាមនុស្សជាប់ប្រាយផ្ដល់ខ្លួនជំនេចតែពូកែរៀបរឹកទទួលយករបស់គេហើយឲ្យអ្នកដែលឲ្យខ្លួននោះអរគុណថែមទៀតមានន័យថាអរគុណសានសុជាហើយដែលព្រមទទួលយករបស់ គាត់នេះគេហៅថាទីផ្សារកម្រិតខ្ពស់របស់សានសុជាបើក្នុងរាជការគេហៅថាសីអត់ប្រឡាក់ຫມាត់សូមបញ្ជាក់ថាគ្រប់មនុស្សសត្វតៃត្រូវការប្រយោជន៍តាមបីរសរួមទាំងខ្ញុំអ្នកនយនេះផងដែរក៏ប៉ុន្តែករណីខ្លះតាមបីគុណធម៌តាមបីសង្គ្រោះតាមបីជួយសង្គមជាតិតាមបីឧត្តមកតេតាមបីមានអ្នកសេការតាមបីមនោសញ្ចេតនាជាតិសាសកំឡុងពេលមួយដំណាក់កាលមួយគេហ៊ានធ្វើគេហ៊ានលះបង់មិនតែងទៅសូមបីតែជីវិតជួប និភ័យខ្លះក៏គេសមអចដាក៏ប៉ុន្តែបកលសាមសុជាកុំសង្ឃឹមថាហ៊ានជួយគេទោះបីជាខ្លួនលំបាកក៏ដោយនិយាយចំវបត្តិរចៃរំលែកវបត្តិររួមសោកតក់សាមសុជាគ្មានទេមានតែវបត្តិរស៊ីគ្រប់ហើយຕົកដាក់លមមហើយតើបយកមួយចម្រៀកតូចទៅជួយឬយកពីអ្នកតន្ត្រីទៅជួយអ្នកតន្ត្រីគ្មានវបត្តិរលះបងប្រយោជន៍ជួយទេប្រសិនបើនិយាយពីគុណធម៌ឲ្យចំគឺអាត្មានិយមចំទัวតែម្ដងតែគេចេះរៀបរឹក គ by... ba េពូកែសម្ដែងតែគេពូកែយកធေါ်ដាក់មុខបាត់បាំងការខ្វះគុណធម៌របស់គេជាពិសេសអភិធម្មធေါ်នាំទៅប្រនិព្វិនធေါ်លះកិលេសតែធေါ်លះទ្របសម្បត្តិធေါ်លះប្រយ ਾਇ ផ្ដោខ្លួនសាមទុជាមិនល្ងងធ្វើទេបច្ច័យសាមទុជាកើនរហូតទ្របសាមទុជាកើនរហូតទ្របសម្បត្តិកើនឡើងរហូតបានមកពីរោគសីផ្សេងផ្សេងមិនខុសទេបង្ហាញពីភាពវ័យឆ្លាតនិងសមត្ថភាពទៀតផងប្រសិនបើទ្របសម្បត្តិមិនកាន់ បានអ ਵਾਈ ជួយសង្គមជាតិបានអ ਵਾਈ ធ្វើបនចៃទៀនបានអ ਵਾਈ ធ្វើមនុស្សធម៌ផ្សេងផ្សេងក៏ប៉ុន្តែប្រសិនបើតរប់សម្បត្តិប្រសង់ទេសនាឲ្យគេលះគេឡេះកើនឡើងរហូតនោះទៅចម្លែកទេសនាឲ្យក្រុមហ៊ុនកុំជពាក់ចម្ពួនកុំជាប់ចម្ពាក់សម្បត្តិលកៃប៉ុន្តែផ្ដាច់ជន30ជាសន្សំជាងក្រហាស់ទៅទៀតការលើកឡើងមកនេះខ្ញុំកោតសរសើរ30ជាក៏ធ្វើបានកម្រិត marketing របស់កោតខ្ពួរគេប្រកេនបច្ច័យគេជូនប្រាក់គាត់អ្នកប្រកេន អ្នកជួនគាត់អរគុណគាត់ថែមទៀតដែលព្រមទទួលព្រោះគាត់មិនបានបណ្ណបាតកសាងដោយប្រសង់ដីដោយប្រចាំអធិការវត្តទាំងក្នុងប្រទេសនិងក្រៅប្រទេសប្រមាណជា99%នោះទេរឿងទេសនាខ្លះសាសនាចាឆ្លាតដៀមដាមឮដងអួតអាងថាខ្លួនមិនថោកទាបទៅបណ្ណបាតគេកសាងវត្តទេគេចូលចូលទៅគេមិនចូលឱ្យទៅប្រហូតសាសនាចាហ៊ានអះអាងថាអ្នកបួសសំបណ្ណបាតកសាងវត្តជារឿងនាំឲ្យអាប់អន់ព្រះពុទ្ធសាសនា គាត់ផងក៏ប៉ុន្តែផ្ទុយទៅវិញព្រះសង្ឃបណ្ឌបាតបច្ច័យគេកសាងវត្តហាត់ប្រยายផ្ដល់ខ្លួនទៅវិញគឺពុទ្ធបរិស័ទពេលគាត់បែងចែកមួយចំណែកធំដើម្បីកសាងវត្តគាត់ប្រកេនបច្ច័យប្រសងឬโบជាធរទេសនាតិចតូចទៅវិញព្រោះបដោតលើការកសាងសមត្ថផលផ្សេងផ្សេងក៏ប៉ុន្តែប្រសិនបើព្រះសង្ឃអត់បណ្ឌបាតកសាងវត្តទេពុទ្ធបរិស័ទມັນបានបែងចែកបច្ច័យទៅណាទេគាត់នឹងប្រកេនច្រើនច្រើនឧទាហរណ៍ថាត្រូវប្រកេន20ដុល្លារអមេរិកគាត់ប្រកេន ដល់ទៅ200ត្រូវប្រកេន500ដុល្លារអាមេរិកគាត់ប្រកេន2000ដុល្លារអាមេរិកត្រូវប្រកេន2000ដុល្លារអាមេរិកគាត់ប្រកេន4000ដុល្លារអាមេរិកហើយឡើងដល់ខ្ទង់10000ដុល្លារនេះហៅជាមូលហេតុដែល30ជាມັນបិណ្ឌបាទកសាងផ្សេងផ្សេងហើយក៏ជាមូលហេតុដែល30ជាសាល់ប្រចច្រើនដោយសារគេប្រកេនច្រើនច្រើនគេប្រកេនច្រើនច្រើនដោយគេមិនបានបាយចែកមួយចំណែកធំទៅកសាងផ្សេងផ្សេងទេអញ្ចឹងហើយមួយចំណែកធំក៏ប្រកេនប្រដាចំនួន30ជាតាមម្ដង ទៅសាមទុជាមិនសល់ប្រក្រចរើនเติបចម្លែកនេះជាសច្ចាភាពខ្ញុំមិនពូកែសោះទេអធិស្ស្រ័យបើមានកន្លែងខ្វះចន្លោះតែប្រសិនបើឡាយសូពូកែគួសាមដែរ